ឡៃគឺជាកន្លែងដ៏សំខាន់ដែលប្រមូលផ្ដុំទៅដោយចំណេះដឹងដល់អ្នកសិក្សាការអានការស្រាវជ្រាវគឺពិតជាមានសារៈប្រយោជន៍ខ្លាំងណាស់សម្រាប់ពួកគាត់ដើម្បីអភិវឌ្ឍខ្លួនឲ្យក្លាយទៅជាធនធានមនុស្សមួយដែលអាចអភិវឌ្ឍប្រទេសជាតិបានដូច្នេះនេះពេលនេះខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅស្វែងយល់អំពីបទយកាមួយដែលតកតទៅនឹងគម្រោងរៃអំពីសិទ្ធិយកទៅដាក់នៅបណ្ណាល័យទីកន្លែងដែលទី1នៅបឋមសិក្សា Kawaguchi Masahiro និងទី2អនុវិទ្យាល័យបុញ្ញាលឺដែលរៀបចំឡើងដោយនិស្សិតឆ្នាំទី1នៃ Department ប្រព័ន្ធផ្សព្វផ្សាយនិងសារគមនាគមន៍នៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញពេលនេះក្រុមការងារយើងបានមកដល់នៅអនុវិទ្យាល័យបុញ្ញាលឺហើយហើយនៅពេលនេះផងដែរក្រុមការងារយើងកំពុងតែបែងចែកគ្នាដើម្បីធ្វើបទសម្ភាសន៍ជាមួយនឹងលោកនាយកសាលាក៏ដូចជាលោកគ្រូអ្នកគ្រូនិងសាសានុសិស្សហើយបន្ទាប់មកក៏យើងបានចោះជួបជាមួយនឹងអ្នកភូមិផងដែរចា៎នៃការអានគឺខ្ញុំតែងតែជ្រាបទៅលើតម្លៃនៃការអានដោយរួមមានពាក្យស្លោកថាអានច្រើនចេះច្រើនអានច្រើនដឹងច្រើនអានច្រើនយល់ច្រើនអញ្ចឹងសុភាសិតទាំងអស់នេះក៏ជាការលក្ខណៈមួយទាក់ទាញឲ្យក្មេងនឹងគាត់យល់ដឹងអំពីតម្លៃនៃការអានដែរចាត់ទុកជាការលើកទឹកចិត្តឬក៏ជំរុញពួកគេឲ្យចូលអានបាទហើយតែតែផ្សព្វផ្សាយនៅរាល់ឯកសារថ្មីថ្មីដែលបានដាក់មកក្នុងមណ្ឌលឯកនេះឲ្យពួកគេបានសិក្សាស្រាវជ្រាវបន្តទៀតបណ្ដុះនៅស្មារតីរបស់ពួកគេឲ្យចូលចិត្តក្នុងការអានសៀវភៅអញ្ចឹងយើងឃើញនិយាយពយល់ពីសារៈប្រយោជន៍នៃការអានសៀវភៅអញ្ចឹងយើងដឹងថាក្នុងសៀវភៅក៏មានអត្ថន័យនឹងការអប់រំសំបីតាជារឿងនិទានជារឿងបរំលោកក៏វាមានន័យក្នុងការអប់រំអញ្ចឹងយើងនៅពេលដែលយើងអានគឺយើងត្រូវគិតដល់សារៈសំខាន់របស់វាអ្នកនិពន្ធគឺនិពន្ធសៀវភៅឡើងគឺតែងតែមាននៅគំនិតបង្កប់ឬក៏គំនិតអប់រំដើម្បីឲ្យអ្នកអានគេចាប់អារម្មណ៍ខ្វះនៅតគណិតវិទ្យាគុំវត្តគីមីជីវៈទៅទៅទៅទៀតហើយមានសារៈសំខាន់បើយើងអានច្រើនចេះច្រើនហើយពេលយើងចេះដឹងច្រើនពេលយើងខ្វះថាអ្វីយើងអានតែយើងដឹងអំពីរឿងវិញ្ញាណដែលនៅក្នុងប្រទេសជាតិCan't feel the ground. Say goodbye to all my fears. One good song, they disappear. And nothing in the world can bring me down. Yeah. First stop is the groove. Let the music play. Next stop, yeah, everybody. It's time to celebrateSo let your flow show, make the dreams you got become real. Let's do this, let me hear you now, show me.